បាក់ទៀតចេតនាការតាំងចិត្តហ្នឹងហើយតាំងចិត្តធ្វើអីមួយឯកកតាការមិនរវើរវាយឬក៏ភាពនៃចិត្តដែលតាំងនៅក្នុងអារម្មណ៍តែមួយមានន័យថាបើផ្ដោតទៅលើអីគឺវានឹងនៅក្នុងរឿងហ្នឹងណាហៅថាឯកកតាតួសមាធិហ្នឹងជីវិតិន្ទ្រីជីវិតិន្ទ្រីនិយាយមកថាជីវិតនឹងឯងប៉ុន្តែតួជីវិតហ្នឹងវាធ្វើការងារអីវាគឺការរក្សាសហជាតិធម៌ស្អីគេសហជាតិធម៌មានន័យធម៌ដែលវាកើតរួមគ្នាហ្នឹងឲ្យរស់ឲ្យវាតាំងនៅរក្សានៅសហជាតិធម៌ហ្នឹងគឺវារក្សាធម៌ដែលកើតរួមគ្នាហ្នឹងឲ្យតាំងនៅបើយើងធ្លាប់និយាយថាជីវិតគឺការរស់នៅមិនអញ្ចឹងប៉ុន្តែវាមិនមែនរស់ទៅវាអីវារក្សាអាធម៌ដែលនៅជាមួយវាហ្នឹងឲ្យរស់ដែរមនសិការៈមនសិការនេះយើងយកទៅធ្វើប្រើ